សូមជម្រាបសួរប្រិមិត្តជនជាតិទីមេត្រីបាទថ្ងៃនេះខ្ញុំមានកិត្តិយសនិងភពសំណាងបានមកស្កលបុរាណស្ថានមួយកន្លែងទីហើយដែលស្ថិតនៅក្បែរមាត់ទន្លេបាទគឺចេញពីទៅប្រជាមកកឡោដល់ទន្លេម្ដងបាទទីនេះគឺជាពុទ្ធស្ថានមួយដែលមានឈ្មោះថាប្រាសាទយាងដោចយាងដោចទេនោះបាទយាងដោចបាទយាងដោចស្ថិតនៅភូមិយាងទេបាទយាងទេឃុំខ្ចាស់ស្រុក សូត្រគមខេត្តសំរៀបប្រទេសកម្ពុជាបាទយ៉ាងទេប្រិមិត្តជាទីរាប់អានចង់ដឹងថាប្រាសាទយាងដោចនេះគឺមានបុកស្បែករចនាសិល្បៈអ្វីធំថ្មអ្វីខ្លះចំណុចធ្វើអាចទស្សនាបានសូមប្រិមិត្តអញ្ជើញទស្សនាវីដេអូខ្ញុំដោយតទៅឥឡូវយើងកំពុងចូលទៅបាទសូមជ័យបាទបាទប្រិមិត្តបាទសូមអញ្ជើញទស្សនាតាមដានជាមួយនឹងខ្ញុំបន្តទៀតបាទឥឡូវនេះយើងកំពុងតែធ្វើដំណើរ បាទស្ពស់ទៅហើយបាទនេះគឺជាច្រកចូលទៅប្រាសាទយាងដោចបាទបាទនេះខាងណាខាងណៃចេះបាទនេះអើអូស្រីទៀតអូលូនទៅលូនទៅតាមែនអូនេះបាទតស៊ូមែនបាទអូនេះ បាទសូមអញ្ជើញទស្សនានៅវីដេអូคลิปបន្តទៀតបាទបាទនេះផ្លូវចូលទៅហើយបាទបាទនេះគឺជាប្រាសាទដែលនៅនឹងក្បែរមាត់ទន្លេតែម្ដងបាទបងប្អូនអឺខ្ញុំមិនមានការអនុរិយឬសម្អាតអីឡើយទេបងប្អូនប្រិមិត្តជាទីរាប់អានអើយបាទគួរឲ្យស្ងាត់ស្ងោចកណ្ដោចកណ្ដែងណាបងប្អូន បាទដែលយើងមានប្រាសាទត្រឹបស្រុយកន្លែងតែយើងពុំទាន់មានឱកាសពេលវេលាបាទដើម្បីនឹងជួយស្រោចស្រង់ហើយបាទទាន់ពេលវេលាបាទវាច្រើនពេកបាទបាទនេះគឺជាសសរពេជ្រដ៏ស្រស់ស្អាតបាទបាទនៃប្រាសាទយើងដោចបាទប្រាសាទនេះមិនសូវជាមានអ្នកស្គាល់ទេបាទ บ่ามันสกอตเตบ่าสกอตติกนะบ่าบ่าบ่าวเปิ้นเปิ้นเม็ดบ่าอะไรนี่พวกยังกําปงได้เจ้าเด้อให้บ่าสนอดโดนตานะบ่าโดนตายังลูกมันก็สร้างปราสาทในเมื่อคือสับไงอดมีมันได้ในสมใบแต่สมใบแต่เบิดเตียโอ้นี่นี่ทม บ่าเด็กในพระเจ้ามานาไล่ยังบ่าบ่าหมอใบเครียมบ่าเจริญบ่าบ่าวปอนด์บ่าในพระเจ้ามานาไล่ยังบ่าบ่าหมอใบเครียมบ่าเจริญบ่าบ่าวปอนด์บ่าในพระเจ้ามานาไล่ยังบ่าบ่าหมอใบเครียมบ่าเจริญบ่าบ่าวปอนด์บ่าในพระเจ้ามานาไล่ยังบ่าบ่าหมอใบเครียมบ่าเจริญบ่าบ่าวปอนด์บ่าในพระเจ้ามานาไล่ยังบ่าบ่าหมอใบเครียมบ่าเจริญบ่าบ่าวปอนด์บ่าในพระเจ้ามานาไล่ยังบ่าบ่าหมอใบเครียมบ่าเจริญบ่าบ่าวปอนด์บ่าในพระเจ้ามาน
បាទគូអោយនឹកអសោណាដល់ដូនតាយើងខំកសាងមកបាទរាប់រយពាន់ឆ្នាំជាងពាន់ឆ្នាំជាងហើយបាទអត់មាននិទេសាសោះបាទបាទបងប្អូននេះគឺជាផ្លូវចូលទៅប្រាងប្រាសាទបាទរយយើងមិនឃើញអត់បាទនេះអំអត់បាទអំអត់បាទហូបបាទនេះអូវ៉ាយមើលអត់នេះនឹងប្រប៉ុណ្ណានៃអូអូនេះសល់បាទប្រិមិត្តជាទីគោរពជាទីរាប់អានបាទប្រាសាទយ៉ាងដូចនេះគឺកសជាប្រាសាទដែលកសាងអំពីឥដ្ឋបាទប្រហែលជាកសាងចាប់តាំងតែដើមសតវត្សទី11ដល់ពាក់កណ្ដាលទី11បាទបាទប្រាសាទនេះគឺនៅបាទកំពូល3បាទចំហទ្វារទិសខាងកើតមានកសិនទឹកពុតជំនវិញនិងស្រះមួយដ៏ធំនៅខាងមុខផងដែរបាទនេះគឺជាលទ្ធផលThe date exactly.
according to the pillar that located បាទជំរាបសួរប្រិមិត្តជំរាបអានបាទសូមអញ្ជើញបាទទស្សនានៅក្បាច់បាទទុកខាងនោះយើងដាក់ខាងនេះជុំបាទបៃបំផាក់ទៅម៉ាក់នំនោះជុំហ្នឹងនិយាយប្រាំងឡងបាទនេះគឺជាសសរពេជ្រនៃប្រាសាទយ៉ាងដោចបាទបាទសស្អាតណាស់បាទសូមលោកគ្នាចូលរួមថែរក្សាបាទនៅសម្បត្តិដូនតារបស់យើងទាំងអស់គ្នា បាទនេះគឺជាកេរដំណែលភឹកតាងរស់របស់ខ្មែរយើងបាទដែលមានអាយុកាលបាទ1500ឆ្នាំជាងហើយបងប្អូនបាទមិនមែនលេងធេងទេបាទបាទហើយសូមមេត្តាជួយថែសារអស់គ្នាបាទសូមបាទអរគុណអរគុណចំពោះប្រុសដូនតាខ្មែរដែលលោកបានបន្សល់នៅស្នាដៃឯកគ្មានពីរក្នុងលោកបាទនៅទ្វីបអាស៊ីអាគ្នេយ៍និងពិភពលោកបាទគឺជាក្បាច់មួយដែលកែច្នៃដោយថា ខ្មែរយើងសុទ្ធសាធតែម្ដងបាទសូមជម្រាបទស្សនាមកខុសពីក្បាច់ឥណ្ឌាខុសពីក្បាច់នៅអាស៊ីបាទគឺក្បាច់ល្អមែនទែនបាទរស់រវើកបាទសូមអរគុណអរគុណបាទអស្ចារ្យណាស់បងប្អូនសូមជម្រាបទស្សនាបាទបាទប្រិមិត្តជាតិអានបាទសូមអញ្ជើញទស្សនាបន្តនៅរូបភាពនៃប្រាសាទយ៉ាងដោចបាទដែលក៏សាក់អំពីឥដ្ឋបិទឆ្អិនដែលមានកំប្រាំង 3 ចំហរទ្វារទៅទិសខាងកើតមានកសិនពត់ជំនវិញនិងកំពាំងទឹកដ៏ធំនៅខាងមុខបាទហើយប្រាសាទនេះដែរគឺជាប្រាសាទមួយដែលស្ថិតជិតនឹងមាត់ទន្លេតែម្ដងបាទបាទសូមអញ្ជើញទស្សនាបន្តនៅរូបភាពប្រាសាទយ៉ាងដោចបាទដែលស្ថិតនៅភូមិយ៉ាងទេសឃុំខ្ចាស់ស្រុកសូត្រនិគមខេត្តសំរាបប្រទេសកម្ពុជាបាទប្រាសាទនេះគឺនៅធំមកខ្ញុំបាទជាមេកទេសមេរោគបាទសូមសំណូមពរចំពោះអាជ្ញាធរភូមិឃុំស្រុកសូត្រនិគមជាពិសេសឃុំខ្ចាស់ន
thay ra xa nơi kết ôn ta rõ bọc phong dưỡng. Cứt chìa bọn cổ xoal mùi được ọc cha và lúc nãy nâng bàn phòl bọn cổ xoal. Hai lúc nãy nâng chia cắt bị chùm ngư xem xên và đồn ta thay ra xa dưỡng vinh bạc bạc dưỡng thay ra xa ôn ta. Và xong phía vịt ốc lưu mất chạy chùn bởi mất chùm chết khmer. Để mình tâm nọ bụi chiêm bì mà hà nạc cố ở mình khmer còn đá khmer lơ khmer krom khmer. Và nên sẽ mất tù tiêm phục lô và xong trên tù xuân á. Và đây chỉ rụp hiệp mùi đòi cầm rõ hát chìa bà sát mùi đòi cầm rõ mà bàn bà tiết khơi mà này. Chỉ lực tí mùi mà một chạy chỉ vết rõ bỏ hên bằng thường miệng cái tiết bị xe mà. Chấm lần tì bà buồn. Và đây xong trên tù xuân á bằng tó. Bạc mô bà đây này. Bà sát này cấp thằng cấp hơi xong bóng, bàng cấp đó. Bàng kết bị khuyên phải chìa cái lá mẹt. Phải phải chìa nó lá mẹt. Chịp phù tắc là mẹt. Bà đã chỉ bàng cận đá là trở bàn bạc rồi lùm sơ tế ọc thở hơi. Có bàn tay nơi xa lập ọc thuyền giang bà sọt sát bà. Hay kháng kram nó cứ nên đã tầm quan lớn lưng bắt ông chỉ hiên thiết bà. Bà đã gần một bà lưng. Hay kháng nông ố bà sát đấy bà sân chìa miền tiêu về lìa cặp chá. Nó thông mình thế rồi. Nó ta khai khai chết ạ. Bà sọ ớt xạm chiên khu hả. Bà phải mất tiết án bà này xong trên tù sản bằng to. Đó là sự ấy riêng trong bà sân khấm. Chị chạy dạng một bàn thà mình tập lúc nãy bàn tù sản nơi bà sát này hãy. Xong mẹ ta chui thay xa nâng chui subscribe YouTube trong bà. Đâm bày bàn tập tù nơi video thay thamay bà YouTube trong bà chứ mô. Và cầm bụi mê ra nâng một đọc khám anh cô bà. Xong ọc con ọc bà. Mẹ ca tạm đàn tù sản á. Chị mươi dược trong bà.